មានប្តីប្រពន្ធពីរនាក់ទៅថ្វាយអង្គមសួរព្រះអង្គណាថាចង់ឲ្យប្តីប្រពន្ធទាំងពីរនឹងជួបគ្នារាល់ជាតិតើធ្វើម៉េចបានព្រះអង្គសម្ដែងទម្លាយអំពីនិស័យមនុស្សដែលមាននិស័យជាមួយគ្នានឹងគេវាស់ទៅលើធម៌4សទ្ធាសីលៈចកៈបញ្ញាសមៈសទ្ធាសមៈសីលៈសមៈចកៈសមៈបញ្ញាបើប្តីនឹងជាមនុស្សមានសទ្ធាប្រពន្ធនឹងមានសទ្ធាដែរជួបគ្នាបើប្តីនឹងមានសិលប្រពន្ធមានសិលអ្នកទាំងពីរនឹងជួបគ្នាបើប្តីនឹងអ្នកចកៈប្រពន្ធអ្នកចកៈដែរជួបគ្នាបើប្តីនឹងអ្នកមានបញ្ញាឆ្លាតយ៉ាងម៉េចប្តីនឹងអ្នកឆ្លាតយ៉ាងម៉េចដូចគ្នាជួបគ្នាហើយបើធម៌ទាំង4នឹងអត់មានដូចគ្នាទេអត់ជួបទេមានន័យថាបើម៉ែឪមានសទ្ធាសីលៈចកៈបញ្ញាកូននឹងមានអញ្ចឹងដែរកើតមកត្រូវគ្នាហើយបើសិនជាកូននឹងកើតមកមិនបដោះបដាលសទ្ធាសីលៈចកៈបញ្ញាជាមួយគ្នាទេបែកគ្នាឥឡូវហ្នឹងម៉ែឪចូលចិត្តធ្វើបន់ប៉ុន្តែកូនគេអត់ទេគេខឹងម៉ែទៅស្អីទីម៉ែទៅទៅវត្តធ្វើតែបន់លោកឥឡូវខ្ញុំចង់គោរពចង់ថ្វាយអង្គមអីទេម៉ែឯងទៅធ្វើទៅបន់អស់ទៅលុយខឹងម៉ែទៀតគ្មានបន់គ្មានបាបអីខឹងចុះខឹងឡើងមានន័យថាចិត្តខុសគ្នាម៉ែឪអ្នកមានសទ្ធាកូនអត់មានសទ្ធាម៉ែឪហៅកូនមកវត្តមកធ្វើបន់កូនគេមិនចូលចិត្តរឿងបន់ទៀតនេះគេចូលចិត្តវាយវងគ្នាដាក់ក្រែមួយក្រុមដើមស្វាយក្រោយផ្ទះមកជួបម៉ែឪខែចូលឆ្នាំខែប្រជុំបិណ្ឌនេះម៉ែតឹងអូនតឹងតម្រាំទៅបានកូនមកមួយថ្ងៃជាមួយថ្ងៃឲ្យទៅឃើញឡានបើកាត់មកផ្ទះរត់មកមើលក្រែងកូនអញមកចេះតែនឹកកូនអញបើមកថ្ងៃហ្នឹងស្អែកបើមិនស្អែកខានស្អែកតម្រាំទៅបានកូនមកបានតកូនមកពឹបអូយអត់ណាស់បានថ្លៃឈើមកកត្រកលុយ50000ថ្វាយគុំជូនម៉ែម៉ែនៅអចង់ស្លាប់ប៉ុន្តែកូននៅលេងពី3ថ្ងៃដាំស្លអាឆ្ងាញ់ឲ្យកូននឹងអស់10 20ម៉ឺនបើត្រូវជំរុកកិនកទុកពីបាវរួចស្រេចទុកឲ្យកូនវិញជួបម៉ែបាននៅមួយផ្លែតម៉ែខំទៅនិមន្តលោកមកសូត្រមន្តឲ្យជុំគ្នាម្ដងមានទេម៉ោងសូត្រមន្តមិនដឹងកូននៅណាហៅមិនដែលឃើញមួយថ្ងៃគេបបួលទៅនេះមួយថ្ងៃគេបបួលទៅឯនោះជួបម៉ែបានមកផ្លែតពួកម៉ាក់គេសញ្ញោហៅទៅបាត់ម្ល៉េះហើយស្អែកដល់ថ្ងៃទៅវិញហើយវត្តក៏មិនបានទៅបាំងស្គូលឯវត្តក៏មិនបានទៅបាំងស្គូលឯផ្ទះក៏មិនបានម៉ោងសូត្រមន្តអាចារ្យថាបញ្ញាប់ទៅមរងទៀតប្រសងលោកថាបញ្ញាប់ទៅសូត្រឯណានៅទៀតអាចារ្យថាបើចឹងមិនបាច់ជុំទៀតសូត្រទៅពីអ្នកយាយតាដែរកូននោះបានមកជុំគ្នាក្រុមដើមស្វាយក្រោយនោះសែងក្រែពីក្រុមផ្ទះយកទៅដាក់ឥឡូវគេលាទៅវិញបាត់ហើយយាយតាទៅសែងក្រែត្រឡប់មកវិញរឿងសបកកំប៉ុងបានកន្លះបានមកបាវទៅដូរអាចារ្យហើយបើសិនជាម៉ែឪអ្នកបន់កូនមិនចូលចិត្តបន់អញ្ចឹងវាអត់អីទេវាគ្រាន់តែថាមាននិស័យដើរទិសខុសគ្នាប៉ុន្តែបើកូននឹងអ្នកបន់ដែរប៉ុន្តែគ្នាអត់តន់ដល់ពេលដូចថាឥឡូវពេលហ្នឹងគ្នាជាប់រវល់មិត្តភក្តិលេចកើតទៅប៉ុន្តែចិត្តគ្នាវាមានបន់មានទានជាមួយម៉ែឪដែរអាហ្នឹងអត់បែកទេប៉ុន្តែបើចិត្តខុសគ្នាទៅហើយម៉ែមិននឹងធ្វើបន់អីទេកូនអត់ជឿបន់អាហ្នឹងបែកគ្នាជាតិក្រោយកូនហ្នឹងទៅកើតរកអាម៉ែណាដែលមិនចេះធ្វើបន់នោះហើយកើតស្រួលម៉ែយកញាត់ធំសម្រាមយកយកបោះចោលហ្នឹងហើយពីព្រោះយើងបានម៉ែល្អម៉ែបន់ម៉ែទៀនយើងមិនចង់ទេចង់បានអាម៉ែមិនចេះធ្វើបន់ឃើញម៉ែដើរធ្វើបន់ល្អឥឡូវទៅត្រូវឲ្យទៅកើតចំអាម៉ែអត់មានបន់ហ្នឹងអាម៉ែមានចិត្តបាបនឹងខ្លួននឹងតម្រង់ហើយចំណែកកូនដែលមានសទ្ធាសីលៈចកៈបញ្ញាស្វែងរកម៉ែណាដែលមានសទ្ធាសីលៈចកៈបញ្ញាចឹងបានគេជួបគ្នារាល់រជាតិព្រះអង្គសម្ដែងបំភ្លឺចឹងនិស័យចង់ឲ្យជួបនរណាប្រព្រឹត្តធម៌ប្រហែលប្រហែលគ្នាទៅជួបគ្នាទៅរហូតនឹងបើម៉ែធ្វើម៉េចកូនធ្វើចឹងទៅជួបលោកសម្ដែងទៀតថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពកញ្ញជីវិចតិកតញ្ញូនេះជាឫសគល់នៃកុសលធម៌ទាំងអស់ក្នុងលោកមានន័យថាដោយសារកតញ្ញូមានឯងបានធ្វើបុណ្យនឹងចេញអញ្ចឹងឫសគល់នៃអំពើបុណ្យដូចឫសដើមឈើអញ្ចឹងបើអត់កតញ្ញូអលំតើមានកតញ្ញូធ្វើបានកតញ្ញូនេះជាប្រធាននៃបារមីធម៌ទាំងអស់ក្នុងលោកមានន័យថាពពុទ្ធត្រាស់ដឹងបានដោយសារកតញ្ញូបើគ្មានកតញ្ញូអត់មានត្រាស់ជាពពុទ្ធទេកតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិគ្រប់យ៉ាងបើយើងមានកតញ្ញូយើងធ្វើបុណ្យប្រាថ្នាចង់បានអីក៏បានដែរញោមកតញ្ញូនេះបើមានហើយអ្វីអ្វីនឹងបានសម្រេចជាហេតុនាំឲ្យសម្រេចសម្បត្តិទាំងឡាយទាំងពួងបើកតញ្ញូមានហើយបុណ្យធ្វើបុណ្យអីក៏បានបានលោកថាកតញ្ញូជាធម៌វិសេសជាមហាស្នេហ៍ប្រកែបំផុតជាមង្គលដ៏ឧត្តមដែលលោកសម្ដែងទុកនៅក្នុងមង្គលទី11ថាមេត្តាបិតឧបដ្ឋានំអេតមង្គលមុត្តមੰនណាទំនុកបំរុងមេត្តាបិតានេះឈ្មោះថាជាមង្គលដ៏ឧត្តមមានន័យថាគ្រួសារនឹងរស់នៅប្រកបដោយសុភមង្គលហើយបើគ្រួសារណាមិនមាន ធម៌កតញ្ញូទេធ្វើឲ្យព្រះនៅលើផ្ទះនេះក្តៅក្រហាយម៉ែឪជាព្រះនៅលើផ្ទះម៉ែឪជាទេវតានៅលើផ្ទះម៉ែឪជាគ្រូដើមម៉ែឪជាប្រព្រំរបស់កូនបើធ្វើឲ្យប្រព្រំ ធ្វើឲ្យព្រះធ្វើឲ្យមេដានេះក្តៅក្រហាយហើយគ្រួសារនឹងអត់សូវមានមង្គលទេឆ្លោះគ្នាបន្តិចបោកក្អមបោកកតិនបែកអស់ពី3ថ្ងៃត្រូវគ្នាទៅទិញមកទៀត4ថ្ងៃឆ្លោះគ្នាបោកបំបែកក្អមបំបែកពីងចោលអស់4ថ្ងៃទៅទិញទៀតមួយជាតិបានល្វែកខ្វះឆ្នាំងបានល្អីកតាំងខ្វះជាងអេបានកច្រែកដីខ្វះស្មុកស្លាមួយជាតិនេះរស់ស៊ីឆ្លោះទៅគ្នាវាយទៅគ្នាហើយត្រូវទៅគ្នាវិញមកអត់ទៅមុខរួចដោយសារធ្វើឲ្យព្រះក្នុងផ្ទះក្តៅក្រហាយទីបំផុតវិនាសហិនហើយ។